Yeshua. Everybody follow me. Okay, sermon title. Why did God record the story of General Naaman in the Bible? សូមបងប្អូនតាមឲ្យទាន់ណាហើយអ្វីបានជាព្រះជាម្ចាស់ក៏ត្រារឿងរ៉ាវរបស់មេទ័ពណាម៉ាំងនៅក្នុងព្រះគម្ពីរ Will it be right? Okay, we are all familiar with the story of General Naaman, but we don't know exactly what this verse is trying to tell us. យើងទាំងអស់គ្នាស្គាល់រឿងរ៉ាវរបស់មេទ័ពណាម៉ាំងប៉ុន្តែយើងមិនដឹងច្បាស់ថាខគម្ពីរនេះចង់ប្រាប់អ្វីដល់យើងទេ So today I hope that through this story of General Naaman, it will be a time of grace for us to realize what God wants to say to us today. ដូច្នេះថ្ងៃនេះខ្ញុំសង្ឃឹមថាតាមរយៈរឿងរ៉ាវរបស់មេទ័ពណាម៉ាំងនឹងក្លាយជាពេលវេលានៃប្រគុណសម្រាប់យើងដើម្បីដឹងពីអ្វីដែលព្រះជាម្ចាស់ចង់មានបន្ទូលមកកាន់យើងថ្ងៃនេះ General Naaman was the commander of the Arabian army, a high-ranking official that's the king in the Aram Empire at the time, but contracted leprosy. មេទ័ពណាម៉ាំងជាមេបញ្ជាការកងទ័ពសេរីដែលជាមន្ត្រីជាន់ខ្ពស់និងជាចំណិតស្ដេចនៅក្នុងចក្រភពសេរីនៅពេលនោះប៉ុន្តែគាត់បានការរងគ្រោះ As his illness greatly worsened, he faced a serious crisis that could have put his life at risk. នៅពេលដែលជំងឺរបស់គាត់កាន់តែធ្ងន់ធ្ងរឡើងគាត់បានប្រឈមមុខនឹងវិបត្តិធ្ងន់ធ្ងរមួយដែលធ្វើឲ្យជីវិតរបស់គាត់គឺស្ថិតនៅក្នុងគ្រោះថ្នាក់ខ្លាំង Meanwhile, Naaman heard about the prophet Elisha, who was said to be able to cure leprosy from a young slave girl taken from Israel who worked in his house. ទន្ទឹមនឹងដែរគឺនៅមេទ័ពណាម៉ាំងបានឮអំពីហោរាអេលីសេដែលត្រូវបានគេនិយាយថាអាចព្យាបាលជំងឺខ្លងបានពីក្មេងស្រីទេសកលម្នាក់ដែលបាននាំមកពីអ៊ីស្រាអែលដែលធ្វើការនៅក្នុងផ្ទះរបស់លោក So Naaman set up the long journey from the Aram Empire to Israel in search of the prophet Elisha. ដូច្នេះមេទ័ពណាម៉ាំងក៏ធ្វើដំណើរដល់វែងឆ្ងាយពីចក្រភពសេរីទៅកាន់អ៊ីស្រាអែលដើម្បីស្វែងរកហោរាអេលីសេ Naaman holding a letter from the king of Aram in one hand and buying gift for Elisha in the other, dragged his sick body with great difficulty and arrived at the door of the prophet Elisha's house. ចឹងហើយមេទ័ពណាម៉ាំងកាន់សម្បត្តិមួយច្បាប់ពីស្ដេចសេរីនៅដៃម្ខាងទៀតកាន់អំណោយសម្រាប់ហោរាអេលីសេជាមួយនឹងសម្ពាធជំងឺរបស់គាត់ដល់លំបាកហើយមកដល់មាត់ទ្វាររបស់ហោរាអេលីសេ However, Naaman was rejected at the door of the prophet Elisha's house. ទោះជាយ៉ាងណាក៏ដោយមេទ័ពណាម៉ាំងត្រូវបានបដិសេធនៅមាត់ទ្វាររបស់ផ្ទះហោរាអេលីសេ Okay, when the general of the Syrian army come, Elisha should come out and show courtesy, but Elisha does not even come out of the house. ពេលមេទ័ពសេរីមកដល់អេលីសេគួរតែចេញមកបង្ហាញពីសុជីវធម៌របស់គាត់ប៉ុន្តែអេលីសេមិនបានចេញពីផ្ទះនោះទេ Also, in order to cure his illness, Naaman instructed Elisha to at least put his hand on the affected area and shake it, or to pray by laying hand on him, as all Aramaic sorcerers did, but Elisha did not even come out. ម្យ៉ាងទៀតដើម្បីព្យាបាលជំងឺរបស់គាត់មេទ័ពណាម៉ាំងរំពឹងថាអេលីសេយ៉ាងហោចណាស់ក៏នឹងរៀបដៃឲ្យអង្រួនដាក់លើដំបៅនោះហើយក៏អំពាវនាវដាក់ដៃលើគាត់ដោយគ្រូធ្វើដូចជាគ្រូធ្មប់សេរីទាំងអស់ដែលបានធ្វើប៉ុន្តែហោរាអេលីសេមិនបានចេញមកទេ However, we only hear the instruction from Prophet Elisha's servant, go there and dip in the Jordan River 7 times. ទោះជាយ៉ាងណាក៏ដោយយើងគ្រាន់តែឮពីការណែនាំរបស់អ្នកបម្រើរបស់ហោរាអេលីសេតែប៉ុណ្ណោះថាលោកក៏ចុះទៅមុជទឹកក្នុងទន្លេយូដាអស់7ដងទៅ It is true that General Naaman was very angry at first when he saw Elisha's attitude.
តែជាការពិតមេតបណាមានខំយ៉ាងខ្លាំងនៅពេលដំបូងនៅពេលដែលលោកបានឃើញអាកប្បកិរិយារបស់ហោរាអេលីសេដូច្នោះ Because at this time, General Naaman brought a personal letter and a gift from the king of Aram, which means that the meeting between the two men has diplomatic significance between nations. This is not a personal meeting, but a formal meeting. ពីព្រោះនៅពេលនេះមេតបណាមានបាននាំយកសម្បត្តិតបខ្លួននិងអំណោយពីស្ដេចសេរីដែលមានន័យថាជាជំនួបរវាងអ្នកទាំងពីរពិតជាសំខាន់ខ្លាំងណាស់ខាងផ្នែកការទូតរវាងសាសទាំងពីរនេះមិនមែនជាជំនុំតបខ្លួនទេប៉ុន្តែជាជំនុំផ្លូវការ Therefore, Naaman is likely to be even more angry because Elisha's attitude goes against the diplomatic practice of the time and does not fit with the common sense that Naaman expects. However, Naaman humbly acts according to Elisha's word. ដូច្នេះមេតបណាមានទំនងជាខំខ្លាំងពីព្រោះតែអាកប្បកិរិយារបស់ហោរាអេលីសេផ្ទុយនឹងការអនុវត្តការទូតនៅពេលនោះហើយមិនសមស្របទៅនឹងការគិតរបស់ណាមានដែលបានរំពឹងទុកទេទោះយ៉ាងណាក៏ដោយមេតបណាមានក៏ធ្វើសកម្មភាពដោយចិត្តបន្ទាបចុះតាមពាក្យរបស់ហោរាអេលីសេ He listened to the young servant girl who worked in his house, and the servant who was with him humbly listened to the opinion and took action when he said, "Let's first obey Elisha's word and wash in the Jordan River." លោកបានស្ដាប់ពីស្រីបម្រើដែលធ្វើការនៅផ្ទះរបស់លោកហើយអ្នកបម្រើដែលនៅជាមួយលោកនោះក៏បានស្ដាប់និងផ្ដល់យោបល់ដល់លោកដោយចិត្តសុភាពថាលោកគ្រាន់តែធ្វើតាមពាក្យនៃសំណព្រះសិទ្ធិហើយចុះទៅងូតទឹកនៅក្នុងទន្លេយ៉ូដានចុះ And because of his purity and humility, his leprosy is completely healed like the skin of the child. ដោយសារតែចិត្តដែលបរិសុទ្ធចិត្តបន្ទាបចុះរបស់លោកជំងឺឃ្លុំក៏បានជាសះស្បើយទាំងស្រុងសាច់របស់លោកបានដុះឡើងជាថ្មីដូចជាសាច់របស់ក្មេង So, through the text we think, let us obey even when we do not fully understand. So, through the next we think, let us obey even when we do not fully understand. The world and God's way are different from our thought. Let us be like General Naaman, who obeys God's way with a humble attitude. ដូច្នេះតាមរយៈអធិប្បាយថ្ងៃនេះយើងគិតថាចូលយើងស្ដាប់បង្គាប់នៅពេលដែលយើងបញ្យល់ពីព្រះបន្ទូលនិងផ្លូវរបស់ព្រះដែលបានធ្វើយ៉ាងពេញលេញដល់យើងអាចនឹងខុសពីគំនិតរបស់យើងក៏ដោយប៉ុន្តែចូលយើងស្ដាប់បង្គាប់ដូចជាមេតបណាមានដែលបានប្រព្រឹត្តតាមដោយចិត្តបន្ទាបចុះ However, if you know this far, we are very close to the topic, but in fact, the accuracy is a bit low. ទោះជាយ៉ាងណាក៏ដោយប្រសិនបើយើងដឹងដូច្នេះយើងស្តៀងដូចជាក្នុងអត្ថបទនេះដែរតែជាស្ដីយើងនៅមានកម្រិតទៀតដល់ហើយ Because there is a reason why God recorded the story of General Naaman in the book of Kings. នោះជាហេតុផលដែលព្រះបានកត់ត្រារឿងរ៉ាវមេតបណាមាននៅក្នុងកម្មគម្ពីរពងសម្រាប់សាស Okay, this story of General Naaman is accurately compared to the story of King Ahab that appeared before today's text. រឿងរបស់មេតបណាមាននេះត្រូវបានប្រៀបធៀបយ៉ាងត្រឹមត្រូវទៅនឹងរឿងរបស់ស្ដេចអាហាបដែលបានលេចឡើងនៅមុននេះ So it is no exaggeration to say that today's text was written for the purpose of comparing these two men, King Ahab and General Naaman. ចឹងហើយរឿងនៅថ្ងៃនេះគឺទាក់ទងពីការប្រៀបធៀបរវាងមេតបណាមានហើយនឹងរឿងរបស់ស្ដេចអាហាបដែលបានចេញឡើង As we begin today's text, God somehow began with the nuance that seems to praise General Naaman. នៅពេលដែលយើងចាប់ផ្ដើមអត្ថបទនៅថ្ងៃនេះព្រះជាម្ចាស់បានឲ្យយើងមានភាពស្រគិចស្រពិលហាក់ដូចជាសរសើរដល់មេតបណាមាន Look at 2 Kings chapter 5 verse 1. Say, now Naaman was commander of the army of the king of Aram. He was a great man in the sight of his
master in high regard because through him the Lord has given victory to Aram. ពេលដែលយើងមើលពុំសារៈសាស្ត្រខ្សែទី2ចំពោះ5ខ1រីឯណាម៉ាន់ជាមេតបរបស់ស្ដេចសេរីលោកជាអ្នកធំនៅចំពោះចៅហ្វាយខ្លួនក៏មានយុះខ្ពស់ដោយព្រោះព្រះយេហូវ៉ាបានប្រោសឲ្យពួកសេរីមានជ័យជំនះដោយសារលោកក៏ជាមនុស្សខ្លាំងពូកែតែកើតរត់ខ្លួន What this means is that God used Naaman to save Aram. មានន័យថាម៉េចតើព្រះបានប្រើមេតបណាម៉ាន់ដើម្បីសង្គ្រោះសេរីមែន This verse is actually deeply related to King Ahab. ប៉ុន្តែខគម្ពីរនេះគឺទាក់ទងយ៉ាងស៊ីជម្រៅជាមួយស្ដេចអាហាប់ King Ahab is considered one of the most evil king in the Israel history. ស្ដេចអាហាប់ត្រូវបានគេចាត់ទុកជាស្ដេចដែលមានមុខអាក្រក់បំផុតមួយអង្គក្នុងប្រវត្តិសាស្ត្ររបស់អ៊ីស្រាអែល He heard the gospel several times to repent and return, but he did not listen to gospel seriously, and furthermore, he killed all the prophets who conveyed gospel. ទ្រង់បានឮព្រះបន្ទូលរបស់ព្រះច្រើនដងដើម្បីកែប្រែចិត្តហើយត្រឡប់មករកព្រះវិញប៉ុន្តែទ្រង់មិនបានស្ដាប់ព្រះបន្ទូលរបស់ព្រះដោយយកចិត្តទុកដាក់ទេលើសពីនេះទ្រង់បានសម្លាប់ហោរាទាំងអស់ដែលបានផ្សាយព្រះបន្ទូលនោះ And Ahab began to enter in strategy marriages with people from surrounding countries in order to run the country using his own ability and method without relying on God. ស្ដេចអាហាប់បានរៀបចំយុទ្ធសាស្ត្រនៃអាពាហ៍ពិពាហ៍ជាមួយនៅប្រទេសជិតខាងដើម្បីគ្រប់គ្រងប្រទេសដោយប្រើសមត្ថភាពនិងវិធីសាស្ត្រទោសរបស់ទ្រង់ដោយមិនពឹងផ្អែកលើព្រះទេ In particular, in order to further highlight his military power, Ahab formed an alliance with King Jehoshaphat of southern Judah through marriage. ជាពិសេសដើម្បីបញ្ជាក់ពីអំណាចយោធារបស់ទ្រង់បន្ថែមទៀតស្ដេចអាហាបបានបង្កើតសម្ព័ន្ធភាពជាមួយស្ដេចយូសាផាតនៃយូដាខាងត្បូងតាមរយៈអាពាហ៍ពិពាហ៍ផងដែរ So in 2 Chronicle 18 verse 1, it is said that Jehoshaphat established a kinship relationship with Ahab family by marriage. នៅក្នុងកម្មគម្ពីរទីរបាំងសត្វចំពោះ18ខ1ថារីឯយូសាផាតទ្រង់មានទ្រព្យសម្បត្តិនិងកិត្តិយសជាបរិបូរណ៍ហើយទ្រង់ក៏ជាប់ពន្ធនឹងអាហាប So Ahab formed a military alliance with Jehoshaphat's family in southern Judah through a political marriage. ដូច្នេះស្ដេចអាហាបបានបង្កើតសម្ព័ន្ធភាពយោធាជាមួយរាជវង្សស្ដេចយូសាផាតនៃយូដាខាងត្បូងតាមរយៈអាពាហ៍ពិពាហ៍ផ្នែកនយោបាយ Through this marriage, Ahab gained a large army in southern Judah and went to war against the enemy nation Aram to show off his political and military power. តាមរយៈអាពាហ៍ពិពាហ៍នេះស្ដេចអាហាបទទួលបានកងទ័ពមួយចំនួនធំនៃយូដាខាងត្បូងហើយបានចេញធ្វើសង្គ្រាមប្រឆាំងនឹងសត្រូវគឺស៊ីរីដើម្បីបង្ហាញអំណាចនយោបាយនិងអំណាចយោធា In the great war that took place in the place called Ramoth Gilead, the Aramean army was in danger of being completely eliminated by Ahab allied forces. នៅក្នុងសង្គ្រាមដ៏ធំបានកើតឡើងនៅមួយកន្លែងហៅថាអារ៉ាម៉ូតកាឡាកងទ័ពស៊ីរីស្ថិតនៅក្នុងគ្រោះថ្នាក់នៃការចាញ់ទាំងស្រុងដោយកម្លាំងសម្ព័ន្ធមិត្តរបស់ស្ដេចអាហាប However, God has already decided to kill Ahab during the end of this war, and Ahab was killed by an arrow in this war. ទោះជាយ៉ាងណាក៏ដោយព្រះជាម្ចាស់បានសម្រេចព្រះតីសម្រាប់ស្ដេចអាហាបនៅជិតចុងបញ្ចប់នៃសង្គ្រាមនេះហើយស្ដេចអាហាបត្រូវបានសម្លាប់ដោយព្រួញនៅក្នុងចម្បាំងនេះដែរ So the country of Aram was very able to escape the crisis and protect itself. ដូច្នេះប្រទេសស៊ីរីស្ទើរតែមិនអាចគេចផុតពីវិបត្តិនិងការពារខ្លួនបានឡើយ At this time, the commander of the Aram army that protected the country of Aram was General Naaman. នៅពេលនេះមេបញ្ជាការកងទ័ពស៊ីរីដែលការពារប្រទេសស៊ីរីគឺជាមេទ័ពណាម៉ាន់ Okay, looks like a history class. ដូចជាថ្នាក់ប្រវត្តិសាស្ត្រអញ្ចឹង But Samaki preaching is pay attention to begin to end, pay attention to listen. Hallelujah. ចឹងការអធិប្បាយនៅកន្លែងនេះនៅសាមគ្គីពួកយើងត្រូវតែត្រៀមចិត្តត្រៀមកាយពីដើមរហូតដល់ចប់ Without explain, difficult to understand.
អត់មានការបកស្រាយទេពិបាកនឹងយល់ណាស់ So, through the word in 2 King chapter 5 verse 1 in today's text, because through him the Lord has given victory of Aram, God allowed the Israelites reading this text to read today's text while remembering the end of the evil king Ahab, who abandoned God and did not listen to God's word. ចឹងហើយតាមរយៈពាក្យនៅក្នុងអធិប្បាយថ្ងៃនេះគឺព្រះយេហូវ៉ាបានផ្ដល់ជ័យជំនះដល់ទ័ពសេរីព្រះបានអនុញ្ញាតឲ្យអ៊ីស្រាអែលដែលចងចាំនៅថ្ងៃបញ្ចប់ស្ដេចអាហាបទេ So why did Ahab become a king who relied so much on his own strength? ដូច្នេះហេតុអ្វីបានជាស្ដេចអាហាបខ្លាចជាស្ដេចដែលពឹងផ្អែកខ្លាំងទៅលើកម្លាំងរបស់ខ្លួនចឹង Why did he turn away from God and become a king who did not repent? ហេតុអ្វីបានជាទ្រូងងាកចេញពីព្រះជាម្ចាស់ហើយខ្លាចជាស្ដេចដែលមិនបានកែប្រែចិត្ត Ahab served God, but he also served the God Baal. ស្ដេចអាហាបបានទាំងបម្រើព្រះជាម្ចាស់ផងនិងព្រះបាទផង Ahab entered into the arranged marriage to further increase his power, ability, and political capabilities. ស្ដេចអាហាបរៀបចំពិធីអភិសេកគ្រងទុកជាមុនដើម្បីបង្កើនអំណាចនិងកម្លាំងនយោបាយរបស់ទ្រង់ទៀត After this, Ahab married several priestesses of the god Baal. បន្ទាប់ពីនេះស្ដេចអាហាបបានអភិសេកជាមួយនឹងយេស៊ីបេលដែលជាសង្ឃរបស់ព្រះបាទ Through this, the god Baal and the idol of Baal were introduced into Israel, but until then, Baalism has not been introduced into Israel. តាមរយៈនេះព្រះបាទនិងរូបសំណាក់ព្រះបាទត្រូវបានចូលទៅក្នុងទឹកដីអ៊ីស្រាអែលដែលពីមុនលទ្ធិបាលនេះមិនធ្លាប់បានចូលក្នុងពួកអ៊ីស្រាអែលនៅឡើយទេ However, because Ahab married Isabel, not only Baalism, but also Baal idol were introduced into the temple of God. ទោះជាយ៉ាងណាក៏ដោយដោយសារតែស្ដេចអាហាបបានអភិសេកជាមួយនឹងយេស៊ីបេលមិនត្រឹមតែលទ្ធិបាលប៉ុណ្ណោះទេថែមទាំងរូបព្រះបាទទាំងអស់នោះបាននាំចូលទៅក្នុងព្រះវិហារផងដែរ In this way, Ahab not only served God, but he also served the god Baal. តាមរយៈនេះគឺស្ដេចអាហាបមិនត្រឹមតែបម្រើព្រះប៉ុណ្ណោះថែមទាំងបម្រើព្រះបាទទៀតផង God does not record Ahab, who served as the god of Baal, as Ahab, but simply replace him with king of Israel. ព្រះមិនបានកត់ត្រាស្ដេចអាហាបដែលបម្រើព្រះបាទជាស្ដេចអាហាបទេប៉ុន្តែជំនួសដល់ពាក្យថាស្ដេចអ៊ីស្រាអែល For example, in 1 King chapter 24, it begins with the king of Israel said to him, and instead of using the name Ahab, it only record the name king of Israel. ដោយនៅក្នុងការគម្ពីរមួយពោសារស័ព្ទចំពោះ20ខ40ចាប់ផ្ដើមជាមួយពាក្យថាស្ដេចអ៊ីស្រាអែលនិងជំនួសដោយការប្រើឈ្មោះស្ដេចអាហាបត្រូវបានកត់ត្រាជាស្ដេចអ៊ីស្រាអែលវិញ Also in verse 43, it is written, "Son and angry, the king of Israel went to his palace in Samaria." នៅក្នុងខ43ចែងថាដូច្នេះស្ដេចអ៊ីស្រាអែលក៏យាងត្រឡប់ទៅឯដំណាក់នៅក្រុងសាមារីវិញដោយអន់អាសនៈព្រះតី God does not record Ahab's names like this, but simply record him as the king of Israel. ព្រះជាម្ចាស់បានមិនបានកត់ត្រាជាអាហាបដូចនេះទេគឺបានដាក់ឈ្មោះថាស្ដេចអ៊ីស្រាអែលវិញ What does this mean? God decided to eventually abandon Ahab, who did not return to God until the end. តើនេះមានន័យយ៉ាងម៉េចព្រះជាម្ចាស់បានសម្រេចព្រះតីបោះបង់ស្ដេចអាហាបចោលដែលទ្រង់មិនបានត្រឡប់មករកព្រះជាម្ចាស់រហូតដល់ទីបញ្ចប់ This is a truly clear statement that God will eventually remove this person who does not turn around despite God's waiting until the end. នេះជាពាក្យដែលគួរឲ្យខ្លាចដែលថានៅទីបំផុតព្រះជាម្ចាស់នឹងដកមនុស្សម្នាក់នឹងចេញដែលមិនត្រឡប់ក្រោយឬទោះជាយ៉ាងក៏ដោយព្រះជាម្ចាស់រងចាំរហូតដល់ទីបញ្ចប់ដែរ So today verse compare Ahab and Naaman. The comparison between Ahab,
who is the proud and does not turn back, and Naaman, who is humble and obeys the word of purity, even though he is the Gentile. โดยฉะนั้นมองปีไทยนี่ปรีเทียบสดาอย่างฮับหนึ่งเมนตัวนามันการปรีเทียบระเบียบสดาอย่างฮับได้เมียนโมตนาเทียบได้เมียนโมตนาเทียบเป็นเมียนกล้าวบรรดาเมียนตัวนามันเมียนจัดริษาฮัตเมื่อตาเป็นประตูถึงสรงตัวบากวาเจียสารเตยกระดา So members, why is Ahab attitude of serving not only God but also the God bar problematic? โดยเฉพาะบางคนเลยให้เราไว้บานชีกับกิริยาระบบสลายหับโครงการบ่มร้าวมันเติมเติมแต่เปลี่ยนชีวิตจ้ะคนใต้ไทยติดเมียนปัญหาชีวิตมันเปลี่ยนบาปเปลี่ยน A personal faith like Ahab is the master of his own life. มนุษย์ได้เมียนจุดมือโดยสลายหับในทางกวาดชีวิตจ้ะในชีวิตครูไหน So if a problem is not solved according to one's own way or idea, one quickly find another things to rely on other than God. โดยเฉพาะประสบปัญหามุ้ยบานดอกสลายตามระเบียบกำหนดครูไหนที่มนุษย์มันเนี่ยรู้หนึ่งเพิ่มไปเสียทีกลายเป็นเปลี่ยนชีวิตจ้ะ Because for Ahab, the reason he is sick, God is to solve problem. ปีโปรสำหรับสลายหับให้พ่อได้กดสไปลงเปลี่ยนชีวิตจ้ะคือดำเนินดอกสลายปัญหา Therefore, look at Ahab's life. When there is an urgent problem in his life, he first prayed, and once the problem is solved through prayer, from then on he does not seek God. โดยเฉพาะเป็นเรื่องกระเลงมือชีวิตระบบสลายหับในเป็นได้ตรงมีปัญหาบรรทอนชีวิตระบบตรงอาริธานกับรบเปลี่ยนมนต์สันในเป็นได้ปัญหาตระบังดอกสลายหายตามวิญญาณอาริธานเป็นนุ่มตรงเลงไปรบเปลี่ยนที่ไทย Until when? He never seek God until difficulties arise in his life again. รโหดเป็นน่ะตรงมันได้สไปรบเปลี่ยนที่รโหตัวแต่การหลงบ้ามันดองเตี้ยบางตรงจะรับสไปรบ So when we look at Ahab's life, we see that he does not live according to God's word and God's will, but according to his own will, the master of his life. โดยเฉพาะเป็นเรื่องกระเลงมือชีวิตระบบสลายหับยังเคยทางตรงมันบ้างรู้เนื้อตามประตูเรื่องประหารในระบบเปลี่ยนที่ปนแต่รู้เนื้อตามประตูระบบประหารตัวในเชียมาจากชีวิตครูไหน So in Ahab's life, the existence of God's merely a means to solve the problem of his life. โดยเฉพาะในน้องชีวิตระบบสลายหับแต่ถ้าประหารมีประจุตรงนั้นกรอนแต่เชียมาโชว์ใบนำไปดอกสลายปัญหาชีวิตระบบตรงปน However, members, a person who seeks God only to solve a problem can never have God as the master of his life. ตัวเชียร์นั้นบางคนเลยมนุษย์มันเนี่ยได้สไปโรเปรชิมิจ้าทำไปดอกสลายปัญหาแต่ปนมันอาจเป็นเปรชิมิจ้าในน้องชีวิตระบบผู้เกี่ยว Because a person seeks the Lord to solve his or her need. Once the problem is solved, the person does not seek God from then on. โดยสารแต่มนุษย์มันเนี่ยรู้สไปโรเปรชิมิจ้าทำไปดอกสลายกับเรื่องการรับกวาดในเป็นได้ปัญหาบางดอกสลายให้มนุษย์มันเนี่ยรู้เล่นสไปโรเปรชิมิจ้า And because like Ahab, he seeks God only to solve problem. He is unable to live according to the word of life that God gave to us humans. โดยสารแต่สลายห้ามได้ตรงสไปโรเปรชิมิจ้าทำไปดอกสลายแต่ปัญหาระบบตรงปนตรงมันอาจจะรู้เนื้อสอบตามเปรบรรทุลในชีวิตได้เปรชิมิจ้าบางประเทศบางปี Therefore, he simply lives a religious life, completely unaware of the recovery and freedom that those who live according to God's will enjoy and the salvation that God gave us. โดยเฉพาะความร้อนแต่รู้เนื้อน้องชีวิตแบบศาสนาได้เหมือนดังครูตัวแต่สอบปีการเชียร์ศาสนาในเสรีเพียบได้รู้เนื้อสอบตาประมงหาไตเปรี้ยเนื้อสิ่งใดสิ่งกลัวได้เปรี้ยประเทศมันต่อยึง Some of the churches' message is strong, right? ยังคิดว่าสร้างเปรี้ยตัวสำหรับสัมผัสครั้งนี้ Hallelujah. God is so good. เราตรงรอ So members, how the true Christian who seek God alone lives. โดยเฉพาะบางคนเลยแต่คริสต์บริษัทเป็นจีสไปโรคเป็นจ้าแต่มันยังไงรู้เนื้อจังไหม
Because true Christians completely trust God, they must be able to go to God in time of hardship in life as ask God. ដោយសារតែគ្រីស្ទបរិស័ទពិតជាទុកចិត្តលើព្រះជាម្ចាស់ទាំងស្រុងពេលដែលពួកគេអាចទៅរកព្រះជាម្ចាស់ក្នុងគ្រាលំបាកក្នុងជីវិតរបស់គេពួកគេតែងតែសូមព្រះ Lord, why did this pain come to me? ព្រះម្ចាស់អើយហេតុអ្វីបានជាការឈឺចាប់ទាំងអស់នេះកើតឡើងចំពោះខ្ញុំចឹង What does the Lord want me to understand through this? តើព្រះម្ចាស់ចង់ឲ្យខ្ញុំយល់ពីរឿងអ្វីខ្លះតាមរយៈនេះ How does the Lord want me to change through this? តើព្រះម្ចាស់ចង់ខ្ញុំផ្លាស់ប្ដូរយ៉ាងម៉េចតាមរយៈរឿងទាំងអស់នេះ A true Christian strives to know God's will and God's word through this question rather than simply solve problems. ដូច្នេះគ្រីស្ទបរិស័ទពិតប្រកបខិតខំស្វែងរកបំណងមហាតីរបស់ព្រះនិងចិត្តនិងព្រះតីរបស់ព្រះតាមរយៈសំណួរទាំងនេះគ្រាន់តែជាបញ្ហាដើម្បីដោះស្រាយប៉ុណ្ណោះ This is because true Christians already know that this suffering is God's process of recreation, ultimately molding me into a personal faith and a personal God. នោះក៏ព្រោះតែគ្រីស្ទបរិស័ទបានដឹងថាការរងទុក្ខទាំងអស់នេះជាដំណើរការនៃការបង្កើតឡើងវិញរបស់ព្រះប៉ុណ្ណោះដែលនៅទីបំផុតដែលព្រះអង្គបានបង្កើតខ្ញុំឲ្យទៅជាមនុស្សដែលមានជំនឿហើយគឺខ្លាយជារាជរបស់ទ្រង់ So they are not just solving problems, but they are holding on to God who loves me, God who always guides me problems to grace in the midst of the sufferings. ដូច្នេះពួកគេមិនត្រឹមតែដោះស្រាយបញ្ហាប៉ុណ្ណោះទេប៉ុន្តែពួកគេកំពុងកាន់ខ្ជាប់នៅពាក្យថាព្រះដែលស្រឡាញ់ខ្ញុំព្រះដែលតែងតែដឹកនាំបញ្ហារបស់ខ្ញុំទៅរកប្រគុណរបស់ទ្រង់នៅក្នុងពេលដែលជួបសេចក្តីវេទនានោះឯង This is the life of God's people. But King Ahab, his son, and his descendants do not live that way. នេះជាជីវិតរបស់ប្រជារាស្ត្ររបស់ព្រះប៉ុន្តែស្ដេចអាហាបបុត្រារបស់ទ្រង់នៅពុទ្ធរបស់ទ្រង់មិនបានរស់នៅដូច្នោះទេ In fact, the background of today's text is the time when Ahab's son Ahaziah was king. តាមពេលទៅផ្ទៃខាងក្រោយនៃអត្ថបទថ្ងៃនេះគឺជាពេលវេលាដែលអាហាស៊ីយ៉ាជាបុត្ររបស់អាហាបជាស្ដេចកើតឡើង Then in today's text, Ahaziah's name should appear because he is the king of Israel. But Ahaziah's name does not appear anywhere in the text. បន្ទាប់មកអធិប្បាយថ្ងៃនេះឈ្មោះរបស់ស្ដេចអាហាស៊ីយ៉ាលេចឡើងប៉ុន្តែជាស្ដេចនៃអ៊ីស្រាអែលឈ្មោះរបស់អាហាស៊ីយ៉ាមិនបានលេចឡើងម្ដងទៀតទេ Why is that so? ហេតុអ្វីបានជាដូច្នេះ This is because Ahaziah served the god Baal just like his father Ahab. ក៏ព្រោះតែស្ដេចអាហាស៊ីយ៉ាបានបម្រើព្រះបាទដូចជាស្ដេចអាហាបជាបិតាទ្រង់ដែរ The first time King Ahaziah's name appears is the second king 1, and this is what he does when he encounters difficulty in life. លើកដំបូងដែលតែព្រះនាមរបស់ស្ដេចអាហាស៊ីយ៉ាបានលេចឡើងគឺក្នុងពងសារៈសាស្ត្រទី2ចំពោះ1នេះហើយជាអ្វីដែលទ្រង់បានធ្វើនឹងជួបប្រទះក្នុងការលំបាកក្នុងជីវិតទ្រង់ Now Ahaziah has fallen through the ladders of his upper room in Samaria and injured himself, so he sent messenger saying to them, "Go and consult Baal-zebub, the god of Eglon, to see if he will recover from this injury." នៅខណៈនោះអាហាស៊ីយ៉ាទ្រង់ធ្លាក់ពីភ្នាក់ដៃរៀនជាន់លើនៃដំណាក់នៃក្រុងសាមារីហើយក៏ទ្រង់ប្រឈួននោះទ្រង់ប្រើគេឲ្យទៅដោយបន្ទាប់ថាចូលទៅសួរដល់ព្រះបាសេបុកជាព្រះនៃភូអេក្រុនតើអញនឹងបានជាពីការឈឺនេះឬទេ Ahaziah, the king of Israel, who should be a man of God, does not call unto and trust only God, but like his father Ahab, he goes to the god Baal to solve his problems. ស្ដេចអាហាស៊ីយ៉ាជាស្ដេចអ៊ីស្រាអែលដែលគួរតែជាអ្នកបម្រើរបស់ព្រះមិនបានកាន់ខ្ជាប់នឹងទុកចិត្តលើបំណងមហាតីព្រះប៉ុណ្ណោះទេ
ដោយជាស្ដេចអាហាបជាបិតាទ្រង់ដែរគឺទ្រង់តែងតែរកព្រះបាលដើម្បីដោះស្រាយបញ្ហាមក So God does not record his name in today's text, 2 King chapter 5 verse 6, but only express it this way. ដូច្នេះព្រះជាម្ចាស់មិនបានកត់ទុកព្រះនាមរបស់ទ្រង់ក្នុងកម្មគម្ពីរពងសរស័តចំពុក5ខ6ទេប៉ុន្តែគ្រាន់តែបង្ហាញតែរបៀបនេះវិញ The letter that he told the king of Israel in this way, instead of Ashia's name, it is simply recorded as the king of Israel. លោកក៏នាំយកសម្បត្តិនោះទៅថ្វាយស្ដេចអ៊ីស្រាអែលតាមរបៀបនេះឯងដែលជំនួសឈ្មោះឲ្យស្ដេចអាហាស៊ីយ៉ាដែលបានកត់ត្រាយ៉ាងសាមញ្ញថាជាស្ដេចនៃអ៊ីស្រាអែល Also in 2 King chapter 5 verse 7, as soon as the king of Israel with the cattle, it does not record Ashia's name, but only record him as the king of Israel. ម្យ៉ាងទៀតនៅក្នុងពងសរស័តខ្សែទី2ចំពុក5ខ7ការស្ដេចអ៊ីស្រាអែលទ្រង់បានតតសម្បត្តិនោះរួចហើយចឹងមានន័យថាមិនបានកត់ត្រាជាឈ្មោះស្ដេចអាហាស៊ីយ៉ាទេប៉ុន្តែកត់ត្រាថាទ្រង់ជាស្ដេចអ៊ីស្រាអែលប៉ុណ្ណោះ In this way, God's salvation and help are not received simply by those who lead a raw religious life and serve God, but also serve idols. តាមរបៀបនឹងឯងដែលសេចក្តីសង្គ្រោះនិងជំនួយរបស់ព្រះមិនត្រឹមតែទទួលបានដល់អ្នកដែលមានជីវិតបែបសាសនាយូរអង្វែងទេនិងបម្រើព្រះប៉ុណ្ណោះប៉ុន្តែថែមទាំងគោរពដល់រូបព្រះផងដែរ God's salvation and help are not received by those like Ahab or Absalom's Asia who seek God only to solve problems. សេចក្តីសង្គ្រោះនិងជំនួយរបស់ព្រះជាម្ចាស់មិនត្រូវទទួលដូចជាស្ដេចអាហាបឬស្ដេចអាហាស៊ីយ៉ាដែលជាបុត្ររបស់ស្ដេចអាហាបនោះទេនៅពេលដែលទ្រង់បានស្វែងរកព្រះដើម្បីដោះស្រាយបញ្ហាប៉ុណ្ណោះ So pay attention. The word of today's text clearly tells us that even if a Gentile is a person like Naaman, who walk humbly and purely before God and obey God's word, he will receive grace. ចំពីអធិប្បាយថ្ងៃនេះប្រាប់យើងយ៉ាងច្បាស់ថាទោះបីជាសាសដតីជាមនុស្សដូចជាមេទ័ពដាម៉ាន់ដែលដើរដោយចិត្តរៀបសារនិងបរិសុទ្ធនៅចំពោះព្រះហើយគោរពប្រតិបត្តិព្រះបន្ទូលរបស់ព្រះក៏ដោយលោកក៏នឹងទទួលបានព្រះគុណដែរ The text tells us that people like Naaman are God's people. ព្រះបន្ទូលថ្ងៃនេះប្រាប់យើងថាមនុស្សដូចជាមេទ័ពដាម៉ាន់គឺជារាជរបស់ទ្រង់ហើយ Elisha told Naaman, go and wash in the Jordan River, but this is not actually for treatment, but is something to do when you are completely cured of an illness. ហើយអេលីសេប្រាប់ដាម៉ាន់ថាសូមឲ្យលោកទៅងូតទឹកក្នុងទន្លេយ៉ូដានទៅប៉ុន្តែតាមពិតពាក្យនេះមិនមែនសម្រាប់ការព្យាបាលទេប៉ុន្តែជាអ្វីដែលធ្វើនៅពេលដែលអ្នកជំងឺនោះបានជាសះស្បើយហើយ If you look at the law in the Leviticus 14, when a leper is completely cured of leprosy, this is what the priest said to the patients. ប្រសិនបើយើងពិនិត្យមើលក្នុងច្បាប់របស់នៅក្នុងកម្មគម្ពីរលេវីវិន័យចំពុក14នៅពេលដែលមនុស្សភ្លុងបានជាសះស្បើយទាំងស្រុងពីជំងឺភ្លុងនោះជាអ្វីដែលសង្ឃនឹងនិយាយទៅកាន់អ្នកជំងឺ The person to be cleansed must wash their clothes, shave off all their hair, and bathe with water, then they will be ceremonially clean. After this, they may come into the camp. រួចអ្នកដែលត្រូវបានញែកជាស្អាតត្រូវបោកសម្លៀកបំពាក់ខ្លួនព្រមទាំងកោសក់ហើយងូតទឹកចេញរួចនឹងបានស្អាតហើយនឹងចូលទៅក្នុងទីដំឡើងប្រសាបាន Or leprosy patients washing himself in the river to signify that he is now cured of his disease and can come into the village and become a member of the community. ចឹងអ្នកជំងឺឃ្លុំម្នាក់ដែលងូតទឹកក្នុងទន្លេដើម្បីបង្ហាញថាគាត់បានជាសះស្បើយពីជំងឺរបស់គាត់ហើយដែលអាចចូលទៅក្នុងភូមិនិងក្លាយជាបងប្អូននៅក្នុងសហគមន៍បាន Until now he had lived isolated from his family and community like a stranger. But now after washing his body in the river, he can enter God's community again. This process is called the process of tahar in Hebrew. Tahar.
មុនដល់ពេលនេះគឺគាត់ត្រូវតែរស់នៅដាច់ដោយឡែកពីក្រុមគ្រួសារនិងសហគមន៍របស់គាត់ដូចជាមនុស្សចម្លែកប៉ុន្តែឥឡូវនេះបន្ទាប់ពីលាងសម្អាតខ្លួននៅក្នុងទន្លេគាត់អាចចូលទៅក្នុងសហគមន៍របស់ព្រះបានម្ដងទៀតដំណើរការនេះត្រូវបានគេហៅថាជាដំណើរការថាហាជាភាសាហេប្រឺ Looking at this in the original language, when Naaman immersed his body in the Jordan River, the original language expressed that he was tahar. He was tahar. ពេលដែលយើងមើលរឿងតាមភាសាដើមពេលមេតបណាម៉ាន់បានជ្រមុជខ្លួនរបស់គាត់របស់លោកនៅក្នុងទន្លេយ៉ូដានភាសាដើមបង្ហាញថាគាត់ជាថាហា When Naaman humbly and purely obeyed the word of God and went down to the Jordan River to take a dip, he became tahar in the river of grace. នៅពេលដែលមេតបណាម៉ាន់បានធ្វើតាមព្រះបន្ទូលព្រះជាម្ចាស់ដោយចិត្តរៀបសារនិងបរិសុទ្ធហើយបានចុះទៅក្នុងទន្លេយ៉ូដានដើម្បីជ្រមុជទឹកលោកបានក្លាយជាថាហានៅក្នុងទន្លេនៃព្រះគុណ In other words, his salvation and healing of belonging to God's people came in his life. ម្យ៉ាងទៀតសេចក្តីសង្គ្រោះនិងការព្យាបាលជាកម្មសិទ្ធិជារាជរបស់ព្រះជាម្ចាស់បានកើតឡើងក្នុងជីវិតរបស់លោកហើយ Hallelujah. Hallelujah. You know what I mean? Tahar. យើងដឹងអត្ថន័យពាក្យថាហា Jesus baptized Jordan River. Tahar. ពេលដែលព្រះយេស៊ូវត្រូវបានធ្វើពិធីជំនុំទឹកនៅក្នុងទន្លេយ៉ូដានក៏ហៅថាថាហាដែរ Come out to the and then after that belong to the God's people. Belong to the God's community. Hallelujah. ពេលដែលជ្រមុជក្រោយចេញពីទន្លេមានន័យថាទ្រង់ខ្លាយជាសមាជិកខ្លាយជាមនុស្សនៅក្នុងសហគមន៍នឹងហើយគឺ That's why Naaman, General Naaman, start to obey means already here. នៅពេលដែលមេតបណាម៉ាន់ស្ដាប់បង្គាប់តាមមានន័យថាបានជាហើយ After the ceremony, tahar, pure ceremony. បន្ទាប់មកចាប់ផ្ដើមធ្វើពិធីថាហាគឺពិធីបរិសុទ្ធសា Bible say you are tahar hawi. You are belong to the God's people. Belong to the God's community. Hallelujah. ចឹងហើយព្រះគម្ពីរថាម៉េចអ្នកគឺជាកម្មសិទ្ធិរបស់ថាហាដែលថាអ្នកជារាជរបស់ព្រះជាម្ចាស់អ្នកជាកម្មសិទ្ធិរបស់សហគមន៍នឹងហើយ Hallelujah. This clearly shows that God healed Naaman and made him one of God's people as he humbly approached the word of God rather than the life of Ahab, who listened to the word for a long time but was still stuck in his own way without change. នេះបង្ហាញយ៉ាងច្បាស់ថាព្រះបានព្យាបាលមេតបណាម៉ាន់ដែលបានធ្វើឲ្យគាត់ក្លាយជារាជរបស់ព្រះអង្គនៅពេលដែលលោកបានចូលទៅជិតព្រះបន្ទូលព្រះដោយចិត្តបន្ទាបចុះជាងស្ដេចអាហាបដែលបានស្ដាប់ព្រះបន្ទូលអស់រយៈពេលយូរប៉ុន្តែនៅតែជប់គាំងក្នុងផ្លូវរបស់ទ្រង់គ្មានការផ្លាស់ប្ដូរសោះ That's why God compared Ahab, King Ahab, and then Naaman's story compared. ចឹងហើយព្រះអង្គបានយករឿងព្រាបធៀបរវាងស្ដេចអាហាបនិងមេតបណាម៉ាន់ That's why God put on Naaman's story. ចឹងហើយព្រះអង្គក៏បានកត់ត្រាមេតបណាម៉ាន់នៅក្នុងព្រះគម្ពីរ Not obey and the healing, no, not enough. មិនមែនគ្រាន់តែស្ដាប់បន្ទាប់ហើយព្យាបាលប៉ុណ្ណោះទេ Hallelujah. In the New Testament, Jesus used the word truly, and the original expression of this word is Amen. នៅក្នុងព្រះគម្ពីរសញ្ញាថ្មីព្រះយេស៊ូវប្រើពាក្យជាប្រកបនិងជំនួសដោយពាក្យដើមនៃពាក្យថាអាមែន However, Jesus used this word Amen to refer to the Gentile centurions. ទោះយ៉ាងណាក៏ដោយព្រះយេស៊ូវទ្រង់ប្រើពាក្យអាមែននេះដើម្បីសំដៅទៅលើមេតបសាដតី When Jesus heard this, he was amazed and said to those following him, "Truly, Amen, I tell you, I have not found anyone in Israel with such great faith." យើងមើលកម្មគម្ពីរម៉ាថាយចំពោះ8ខ10ការព្រះយេស៊ូវបានឮពាក្យនោះហើយទ្រង់មានសេចក្តីអស្ចារ្យក្នុងព្រះハរតីរួចមានបន្ទូលទៅពួកអ្នកដែលតាមទ្រង់ថាខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាខ្ញុំមិនដែលឃើញសេចក្តីជំនឿជាខ្លាំងដល់ម្ល៉េះទេទោះទាំងនៅក្នុងសាសអ៊ីស្រាអែលផង Although the centurion was a Gentile, he responded purely when he heard the word of God. ទោះបីជាមេតបជាសាសដតីក៏ដោយលោកបានឆ្លើយតបយ៉ាងចិត្តបរិសុទ្ធនៅពេលដែលលោកបានឮព្រះបន្ទូលព្រះ Seeing his face that respond according to the word of God, Jesus was moving and praising by saying, "Amen."
ដោយឃើញជំនឿរបស់លោកដែលឆ្លើយតបតាមព្រះបន្ទូលរបស់ព្រះព្រះយេស៊ូវរំជួលព្រះតីហើយសរសើរលោកដោយមានបន្ទូលថាអាមែន Dear members, we must have real faith so that the Lord can say Amen when He sees our face. Hallelujah. បងប្អូនជាទីស្រឡាញ់អើយយើងត្រូវតែមានជំនឿពិតប្រាកដដើម្បីឲ្យព្រះជាម្ចាស់អាចមានបន្ទូលថាអាមែននៅពេលដែលទ្រង់តតឃើញជំនឿរបស់ពួកយើង We must become true believers who obey the word of God completely and purely like General Naaman, even if it differs from our thought. យើងត្រូវខ្លាយជាអ្នកជឿដែលពិតប្រាកដដែលធ្វើតាមព្រះបន្ទូលរបស់ព្រះទាំងស្រុងនៅចិត្តបរិសុទ្ធដូចជាមេតបណាម៉ាន់ទោះបីជាខុសពីគំនិតរបស់យើងក៏ដោយ I bless you in the name of the Lord that you and I will respond sensitively to the word and grace that God gives us, and that we will become true believers who will be moved by Jesus. ខ្ញុំសូមប្រទានពរដល់អ្នកក្នុងព្រះនាមព្រះម្ចាស់សូមឲ្យអ្នកហើយនឹងខ្ញុំនឹងឆ្លើយតបដោយភាពវាងវៃចំពោះព្រះបន្ទូលនិងប្រគុណដែលព្រះបានប្រទានមកយើងសូមឲ្យយើងខ្លាយជាអ្នកដែលជឿពិតប្រាកដដែលបានជំរុញដោយព្រះយេស៊ូវគ្រីស្ទ When Jesus sees your face, Amen. Truly, Amen. Hallelujah. ពេលដែលព្រះយេស៊ូវឃើញមុខរបស់យើងហើយព្រះមានបន្ទូលថាអាមែន Therefore, I bless you in the name of the Lord that the recovery and salvation that Naaman this will bring joy to your life and mine. ដូច្នេះខ្ញុំសូមជូនពរដល់អ្នកក្នុងព្រះម្ចាស់សូមឲ្យការជាសះស្បើយនិងសេចក្តីសង្គ្រោះដែលមេតបណាម៉ាន់បានទទួលនឹងនាំមកនូវសេចក្តីអំណរដល់ជីវិតអ្នកហើយនឹងខ្ញុំដែរ Hallelujah. Hallelujah. Praise the Lord. សាព្រះ 열 주가